ណាដូចជាយើងសាតួឃើញគេងាប់ប្រហែលងាប់ប្រហែលនេះមិនបាច់ទេ ព្រោះយើងមិនថាក៏វាងាប់ហើយទៅហើយមិនបាច់សាតួមិនបាច់អឺវាងាប់អីភាសាអស់ហ្នឹងវាមិនមែនភាសាបញ្ចប់សង្គ្រាមទេបងប្អូនវាអត់បញ្ចប់សង្គ្រាមទេហ្នឹងហើយទៅលឺទៅមនុស្សជាក្តៅទៅក្តៅមកក្តៅទៅក្តៅមកក្តៅទៅក្តៅមកសងសឹកទៅសងសឹកមកវាអត់ចប់វាអត់ចប់ទេមិនបាច់លឺទេខ្លាំងមែនទែនចូលទៅកាន់អាវុធមួយគ្នានៅជួរមុខធ្វើស្ងាត់ស្ងាត់មកវាអត់ប្រយោជន៍អីអាឌឺដងគ្នាតាមសង្គមហ្នឹងទេហ្នឹងហើយអាចយើងប្រើ Facebook បានប្រយោជន៍ដែរបើសិនជាយើងរាយការណ៍ជាភាសាបរទេសឬក៏ធ្វើយ៉ាងណាឲ្យព័ត៌មាននៃការរីករាលដាលសង្គ្រាមដោយថៃវាយយើងហ្នឹងឲ្យបានពិភពលោកបានដឹងកាន់តែច្រើនចឹងណាហ្នឹងល្អហ្នឹងហើយតែអាឌឺដងគ្នាហ្នឹងអត់ល្អទេអាចធ្វើឲ្យបរទេសហ្នឹងគេមើលមកយើងថាយើងហ្នឹងអ្នកបង្កបញ្ហាបរទេសដឹងណាបរទេសដឹងបរទេសគេមើលមកថាយើងជាអ្នកបង្កបញ្ហាហ្នឹងជេរប្រមាថអីអីហ្នឹងដល់គេវាប្រកែខូចស្រាប់ហើយយើងថាចុះបើវាខូចហ្មងឲ្យជេរថាវាទុកទល់មួយមនុស្សខូចវាតប្រយ័ត្នព្រោះគេល្បិចច្រើនគេញុះឲ្យតែយើងខឹងហ្នឹងណាដល់គេញុះឲ្យយើងខឹងយើងធ្វើនេះធ្វើនោះគេបានអាផោះតាងហ្នឹងទៅប្រាប់បរទេសឃើញខ្មែរគេចេះចុះវារើសអើងពូជសាសអីចេះចុះទៅវាទៅជាយើងអ្នករងគ្រោះវាទៅជាអ្នកបង្កហេតុហ្នឹងហើយអញ្ចឹងនឹងដូចអ្នកដូចមានផ្សែងពុលផ្សែងអីយើងអាចផ្សាយយ៉ាងម៉េចឲ្យពិភពលោកដឹងចន្ទធឿនហ្នឹងហើយឲ្យពិភពលោកដឹងថាឥឡូវវាប្រើអាវុធអីដើម្បីមកធ្វើសង្គ្រាមវាខុសច្បាប់អន្តរជាតិយ៉ាងម៉េចយ៉ាងម៉េចពោះមានអញ្ចឹងល្អណាទៅឌឺដងវាងាប់ប្រហែលងាប់ប្រហែលនោះដល់ពិភពលោកមើលយើងកំពុងតែខាងអីគេក្រសួងការពារជាតិយើងកំពុងតែរាយការណ៍រឿងពិតថាថៃវាមកបំលោភបំពានយើងអញ្ចឹងណាដល់ពេលយើងថាឥឡូវថៃងាប់ប៉ុណ្ណេះហើយថៃងាប់ប៉ុណ្ណេះហើយគេមើលមកវាមិនឃើញថៃវៃខ្មែរឃើញខ្មែរស្លាប់គេហ្នឹងឃើញគ្រោះថ្នាក់បងប្អូនកន្លែងហ្នឹងកុំអអញ្ចឹងហ្នឹងគេបានលេសថាយើងអ្នកទៅស្លាប់គេហ្នឹងហើយហ្នឹងអញ្ចឹងការផ្សាយដើម្បីឲ្យបានជាប្រយោជន៍មានពីរទី1គឺបង្កើនចលនាសាមគ្គីជាតិរបស់យើងហ្នឹងហើយរឿងរ៉ាវតិចតួចអីយើងអត់អោនឲ្យគ្នាបានអត់ទៅហ្នឹងហើយកុំចងចិញ្ចើមដាក់គ្នាពេលដែលមានអាសន្នបែបនេះហ្នឹងហើយប្រវត្តិសាស្ត្រច្រំដែលពេលខ្មែរយើងឆ្លោះគ្នាហើយយើងស្អប់គ្នាតិចតួចបន់ឲ្យតែងាប់អាហ្នឹងអត់ល្អទេអត់ល្អទេហ្នឹងហើយអញ្ចឹងអឺយើងឃើញហើយថាតាមព្រំដែនយើងមិនមែនវាយចូលទៅដីគេណាគេទៅអ្នកបាញ់ចូលមកដីយើងអាព័ត៌មានហ្នឹងចែកចាយឲ្យឃើញឲ្យពិភពលោកឃើញថាគេពិតជាវាយមកលើដីយើងមែនហ្នឹងហើយកុំទៅសបាយអូងាប់ដូចគេទីណាងាប់អាថ្មាចណីថ្មាទៅឥឡូវវាងាប់ហើយវាខ្ទេចហើយអញ្ចឹងវាមានលឺមកពីណាលឺមកតែពីយើងដល់ពេលគេវាខូចស្រាប់គេយកតែព័ត៌មានយើងផ្សាយពីយើងហ្នឹងគឺថាមើលពួកខ្មែរអ្នកទៅសម្លាប់គេអីចឹងទៅនេះខ្ញុំអត់ដែល share ទេព័ត៌មានចឹងខ្ញុំអត់ដែល share ទេហ្នឹងហើយមើលខ្ញុំ share មកខ្ញុំអត់ដែលទៅអអីអាគេងាប់ច្រើនហ្នឹងទេអត់ទេបើព័ត៌មានណានិយាយពីការជួយគ្នាពីខ្មែរយើងហ្នឹងចេះសាមគ្គីគ្នាអាហ្នឹងខ្ញុំ share ណាខ្ញុំអត់ខ្វល់ទេគេខ្លាំងប៉ុណ្ណាគេខូចប៉ុណ្ណាខ្ញុំខ្លាចតែខ្មែរយើងមិនចេះរួបរวมគ្នាទេតែបើថាយើងមិនចេះរួបរวมគ្នាទេយើងមិនចេះអត់ឱនឲ្យគ្នាយើងទេមិនបាច់គេខ្លាំងពេកទេគេតែល្មមក៏ឈ្នះយើងបានដែរនេះយ៉ាងរឿងអីក៏ដោយគ្នាយើងថាកុំកេងចំណេញលើគ្នាយើងក្នុងឱកាសនេះ។